ការពីពេលថ្មីៗនេះក្រុមហ៊ុន Ford ប្រចាំនៅប្រទេសកម្បូជាបានប្រកាសអំពីដំណឹងដ៏សែនរីករាយនិងរំភើបមួយដែលបងប្អូនអតិថិជន Ford កំពុងរង់ចាំនិងជាឱកាសមាសកំណត់មាននោះគឺការបញ្ចុះតម្លៃមិនធ្លាប់មានទៅលើរថយន្តសេរីថ្មីពីម៉ូដែលរបស់ខ្លួនគឺ Next Generation Ford Ranger Wildtrak 2023និង Ford Everest 2023 Option Titanium. Ranger Wildtrak 2023 គឺជាកំពូលរថយន្តទ្រង់ដឹកដែលមានភាពពេញនិយមប្រើប្រាស់ មិនថានៅក្នុងទីក្រុងឬតាមបណ្ដាខេត្តនានាឡើយដោយសាររថយន្តនេះមានការផ្លាស់ប្ដូររូបរាងថ្មីទាំងស្រុងការរចនាប្រណិតបំពាក់បច្ចេកវិទ្យាទំនើបៗនិងប្រព័ន្ធសុវត្ថិភាពល្អលើសគេព្រមទាំងមានភាពធន់ក្នុងការប្រើប្រាស់អាចបើកបរគ្រប់ស្ថានភាពផ្លូវនិងអាចប្រើប្រាស់បានគ្រប់គោលបំណងដោយឡែករថយន្ត Ford Everest Series ថ្មីឆ្នាំ 2023គឺជារថយន្ត Luxury Off-Road SUV លក្ខណៈគ្រួសារ7កៅអីដែលមានទាំងភាពប្រណិតទំនើបទាន់សម័យនិងធន់រឹងមាំអាចបើកបរបានគ្រប់ស្ថានភាពផ្លូវដោយសារតែរថយន្តនេះបានបំពាក់មកជាមួយនឹងប្រព័ន្ធសុវត្ថិភាពនិងបច្ចេកវិទ្យាច្រើនលើសពីការរំពឹងទុកចង់ដឹងថារថយន្តទាំងពីរដែលកំពុងតែមានប្រូម៉ូសិនបញ្ចុះតម្លៃនេះនៅសល់តម្លៃប៉ុន្មាននិងមានអ្វីពិសេសខ្លះ សូមទៅតាមដានវីដេអូនេះទាំងអស់គ្នាមួយរថយន្ត Ford Everest Series ថ្មីឆ្នាំ 2023ប្រភេទ Titanium ការពីចេញលក់ដំបូងមានតម្លៃ $75,900 ប៉ុន្តែតម្លៃថ្មីសម្រាប់ការជិះវេលើនេះគឺនៅសល់ត្រឹមតែ $75,500 តែប៉ុណ្ណោះគឺបញ្ចុះតម្លៃរហូតដល់ $4,000 ឯណោះ Ford Everest 2023គឺជារថយន្ត Luxury Off-Road SUV ដែលមានការរចនាប្រណិតទំនើបទាន់សម័យនិងធន់រឹងមាំក្នុងការប្រើប្រាស់ព្រមទាំងអាចបើកបរបានគ្រប់ស្ថានភាពផ្លូវដោយសារតែរថយន្តនេះបានបំពាក់មកជាមួយនឹងប្រព័ន្ធសុវត្ថិភាពនិងបច្ចេកវិទ្យាច្រើនលើសពីការរំពឹងទុកដូចជាចង្កៀងមុខប្រភេទ Matrix LED ដែលមានសមត្ថភាពរេតាមចង្កូតរថយន្តនិងអាចបិទបើកដោយស្វ័យប្រវត្តិ អមជាមួយនឹងភ្លើងបំភ្លឺពេលថ្លៃរៀងជាអសរស៊ីនិងចង្កៀងក្រោយជាប្រភេទ LED ម៉ាស៊ីន Masoud 2.0 lit by Turbo ចំនួនថ្មីដែលត្រូវអភិវឌ្ឍនិងកែប្រែបន្ថែមឲ្យកាន់តែមានកម្លាំងខ្លាំងនិងស្ងាត់ជាងមុនប្រអប់លេខអេឡិចត្រូនិកចំនួនថ្មី 10W Auto ដែលនេះគឺជាលើកដំបូងដែល Ford បានបំពាក់ប្រអប់លេខជាប្រភេទអេឡិចត្រូនិកបែបនេះនៅលើរថយន្ត SUV របស់ខ្លួនដែលប្រអប់លេខនេះមិនត្រឹមតែការរចនាស្រស់ស្អាតដូចរថយន្ត Sport ប៉ុណ្ណោះទេ តែថែមទាំងមានមុខងារយ៉ាងច្រើនសម្បូរបែបដូចជាការចូលលេខរលូននិងធូរជាងមុនការដំណើរការដោយស្វ័យប្រវត្តិជាមួយនឹងប្រព័ន្ធជំនួយចូលចតដោយស្វ័យប្រវត្តិ 2.0 ចំនួនថ្មីនិងសុវត្ថិភាពខ្ពស់បំផុតនោះគឺនៅពេលដែលលោកអ្នកបានពន្លត់ម៉ាស៊ីនដោយមិនបានចូលលេខទៅពេលប្រអប់លេខនិងធ្វើការចូលលេខទៅលេខ 2 ដែលខ្លួនឯងដើម្បីធានាជូននៅសុវត្ថិភាពពេលចតរថយន្តប្រព័ន្ធជំនួយចូលចតដោយស្វ័យប្រវត្តិ 2.0 ចំនួនថ្មីដែលរថយន្តនឹងដំណើរការចូលចតដោយស្វ័យប្រវត្តិដោយលោកអ្នកគ្រាន់តែចុចនៅប៊ូតុងមួយតែប៉ុណ្ណោះនោះរថយន្តនឹងធ្វើការចូលចតដោយស្វ័យប្រវត្តិពោលគឺវាជួយបង្វិលចង្កូតដំណើរការហ្វ្រាំងនិងហ្គែរនិងប្រអប់លេខក៏នឹងធ្វើការចូលលេខខ្លួនឯងដោយពុំចាំបាច់មានការចូលរួមពីអ្នកបើកបរឡើយ ជាប្រព័ន្ធថ្មីស្រឡាងដែលមានបំពាក់លើតែរថយន្តFord Everest នោះគឺប្រព័ន្ធចាប់ហ្វ្រាំងបន្ទាន់ដោយស្វ័យប្រវត្តិក្រោយពេលមានការប៉ះទង្គិចដែលជំនួយក្នុងការចាប់ហ្វ្រាំងក្រោយមានការប៉ះទង្គិចដោយការពាររថយន្តលោកអ្នកមិនឲ្យរេទៅប៉ះរថយន្តដទៃទៀតកុងតូឌីជីថលថ្មីស្រឡាងទំហំរហូតដល់ 12.4 inch ដែលផ្ដល់ទិន្នន័យយ៉ាងលម្អិតពីរថយន្តអេក្រង់ Touchscreen បញ្ចូលធំចំកណ្ដាលទំហំ12 inch ផ្ដល់នូវរូបភាពរស់រវើកប្រព័ន្ធកាមេរ៉ា 360 degree កម្រិតខ្ពស់ជុំវិញរថយន្តប្រព័ន្ធបើកគ្រប់ក្រោយដោយគ្រាន់តែក្រវាជើងបូករួមជាមួយនឹងប្រព័ន្ធសុវត្ថិភាពនិងបច្ចេកវិទ្យាចំនួនចុងក្រោយជាច្រើនទៀតដែល Ford បានបំពាក់នៅលើរថយន្ត SUV ដ៏ប្រណិតមួយនេះពី Ford Ranger Wildtrak Series ឆ្នាំ 2023ការពីចេញលក់ដំបូងមានតម្លៃ $85,500 ប៉ុន្តែតម្លៃថ្មីសម្រាប់ការជិះវេលើនេះគឺនៅសល់ត្រឹមតែ $55,900 តែប៉ុណ្ណោះគឺបញ្ចុះតម្លៃរហូតដល់ $2,500 ឯណោះ Ford Ranger Wildtrak 2023 គឺជារថយន្ត Pickup មួយប្រភេទដែលកំពុងទទួលបានការពេញនិយមពីសំណាក់បងប្អូនប្រជាពលរដ្ឋកម្ពុជាទូទាំងប្រទេសដែលរថយន្តនេះត្រូវបានផ្លាស់ប្ដូររូបរាងថ្មីទាំងស្រុងនិងបានបំពាក់នូវបច្ចេកវិទ្យានិងប្រព័ន្ធសុវត្ថិភាពថ្មីចំនួនចុងក្រោយហើយជារថយន្តដែលអាចប្រើបានគ្រប់គោលបំណងជាពិសេសសម្រាប់ដំណើរកម្សាន្តតែផ្សងព្រេង រថយន្ត Ford Ranger Wildtrak Series ឆ្នាំ 2023 នេះត្រូវបានរចនាម៉ូដថ្មីស្រឡាងធំជាងមុនទូលាយជាងមុន ការឌីហ្សាញផ្នែកខាងក្រៅផ្នែកខាងមុខនៃរថយន្ត Pickup នេះទទួលបានការឌីហ្សាញកាត់តាម Pickup ខ្នាតតូច Maverick និង Pickup ខ្នាតធំ S150 ជាមួយរបារនៅចំកណ្ដាល ប៉ាណាខាងមុខអមដោយចង្កៀងសងខាងរូបរាងជាអក្សរ C ដែលភ្ជាប់មកជាមួយអំពូលបំភ្លឺពេលថ្ងៃ Daytime Running Light និងអំពូលប្រភេទ Matrix LED
Rie ai phnai khang khnong cabin, vi ban tu tua ka design thmai doi pdol neu phiep tum neup, nang pha sok phiep, chi muoy ka bom pea doi kong to digital, nang ekrong kom san touchscreen ban chou tum hom 12 inch dai phchop mok chi muoy bachaik vichia sin 4 camera 360 degree. Còn lại sát mật sai nâng đai chẳng cơ lê prophet electronic design thamay phong đai. Ford Ranger World Tri P1 mà bay bay bóng pẹt chi mùi mà xin mà sút P chốt xôn lít bài thô bố xử rít thamay đã trở bàn thuơ cùng nài tùm rộng thamay đẹp đo nơi cùng lãng can tẹt lãng nâng chui xinh xóm xong chạy tràn chừng mùi mà xin thamay ní. Ai phá lật cùng lãng xe bàn P rồi đọc bay house power nâng cùng lãng rồi mua con pram rồi nhô tôn mát mình tay phần nọc. Lúc kháng cao này rụt dồn nít có miên tùm hôn thông, hai thu nghĩ sử dụng bật, bác chiên môn phòng đại chỉ mùi nâng tam à sao Power Ranger, phơ ai rụt dồn mùi nít canh tại miên ẩm nạch bằng thaym lơ nít tự tiết. Lúc kháng cao này rụt dồn nít có bán pra nơi cho kra bát xử rít mây tùm hôn thông chiên môn ách đạc phá lại chờ stong đa ở rốc, nâng miên tùm phụ xâm rạp phục sai trong rất ế văn thaym tiệt phong, chiên nít tự tiết. Lúc kháng cao này rụt dồn nít có miên bần tọt mai trực rất, nâng ai phụ chọc chi mùi ốc có kịp chờ. Rịp ban đôi chi rôn chiêng trở lạc mùi nợ bài bóng ồn. Rụt dôn ní có ban bóng vẹn mọc chi mùi nợ chân non chôn này trong hiên kháng cao. Đại can tẹp đò phiếp nghi sưu khlang chiêng môn, xâm rạp cả lãng nâng chốc rụt dôn, đòi mình chăm bạch lãng tam con rụt dôn tiết tì. Cú bình chạy phong đại thà. Lúc cao rồi bỏ rụt dôn ní có ban bóng vẹn mọc chi mùi nâu rôn xùm rạp sạc thơm đại miên cầm lãng đọc pi vô rư mùi rồi 80 vắt nâng rôn tri phương cầm lãng đọc tự pi rồi mà bầy vô rư buôn rồi vắt ai chọc chi mùi nâng ốp co electronic xên chi bì xê nghi sruốc nông ca nghĩa nâng đồng nà cầm sàn bài song prên chỉ đạo chùm nốt đại can tay bì xê lơ rụt dôn pick up đợt tay nút cư khlúc kháng cao này rụt dôn ní có miên tùm hôn tù lì ai đã xong thể đẹp bàn can tài tràn chừng môn. Nâng miên cần lãnh xâm rạp chốt chi mùi rồi bà chơ xâm rạp bánh chạy xâm phía rạp này kháng cao. Nâng chui mình áo xâm phía rạp rồi miên cho làng bê rụt dôn chôn phrang thêm tiệt phong. Đồng nà cầm sàn đỏ cha. Tăng tài miên chùm núi ca đó chá lạt về nút. Cư rụt dôn Ford Ranger World Track Series năm P1 mà bầy bầy. Rồi sân bà miên cầm hốc chôn này ác ra vi rút nâng kli khlôn. Rưu ca bằng chênh xùm lên mình trầm trâu nâng mình chấp bác. Xôn bóng phôn mê ta át chia sài. Đói xa khá nhóm pra AI khá nông kê hạ tùm phố Clipchamp. Đảm bây ăn át bọt nít tê. Xôn ọ côn xôn chùm riệp xùa.